ឈូសក់ឡើងកប៉ែកអស់ហើយនៅបើច្បត់មកដៃទាំងដៃហើយបើសិនជាសិតវិញជ្រូកឡើងពេញផ្ទះហ្មងហើយសម្រាប់សាច់ស្បែកក្បាលវិញឡើងព្រេងខ្លាំងឡើងអាចយកទៅជៀនសាច់ជ្រូកជៀនអីបានទៀតកក់សក់ម្ដងដៃទាំងដៃបែបហ្នឹងណាបងណាខ្លះកំពុងតែជួបបញ្ហាបែបហ្នឹងខ្ញុំបានឆ្លងកាត់រួចហើយអញ្ចឹងខ្ញុំចង់ណែនាំបងប្អូនទាំងអស់គ្នាមកស្គាល់ជាមួយនឹងឈុតសាប៊ូកក់សក់អត់អូខេហើយសាប៊ូនេះដែរបងមានជំនាញកម្ចាត់រាល់បញ្ហាសាច់ជ្រូកនិងជួយធ្វើឲ្យសាច់យើងដោះលឿនជាងមុនទៅទៀតបងប្អូនកក់ហើយធ្វើឲ្យសាច់យើងទន់រលាស់រលោងហើយថែមទាំងក្អកទៀតបងជាដំបូងយើងកក់សក់ជាមួយនឹងសាប៊ូកក់សក់សិនហើយសាប៊ូនេះដែរពពុះច្រើននិងក្លិនក្អកទៀតមិនត្រឹមតែប៉ុណ្ណោះសាប៊ូ NOKS ជួយកម្ចាត់រាល់បញ្ហាធូលីដីហើយនិងអង្កែបបានយ៉ាងស្អាតល្អកក់ហើយមានអារម្មណ៍ថាសាច់យើងទន់រលាស់រលោងតែម្ដងហើយទំរាប់តែយើងបានអប់ជាមួយនឹងថ្នាំអប់ទៀតដល់តើនឹងទន់ដល់កម្រិតណាទៅបន្ទាប់ពីលាងសាប៊ូចេញហើយយើងមកប្រើជាមួយនឹងថ្នាំអប់ម្ដងហើយបន្តមកទៀតយើងម៉ាស្សាសក់ជាមួយនឹងថ្នាំអប់ដោយទុករយៈពេល5ទៅ10នាទីបងប្អូនយើងទុកដើម្បីអីដើម្បីឲ្យសារជាតិផ្សំរបស់ថ្នាំអប់ជ្រាបទៅចូលសរសៃសក់របស់យើងជួយឲ្យសរសៃសក់របស់យើងកុំឲ្យស្អិតជួយឲ្យរលាស់រលោងជួយបំបត្តិការបែកចុងសក់ឆាស់បែកចុងសក់សម្ពងសក់រឹងសក់ស្ងួតប្រើជាមួយនឹងថ្នាំអប់នេះនឹងទៅត្រូវបងប្អូនព្រោះបញ្ហាទាំងអស់នេះនឹងលែងកើតមានទៀតទេបងប្អូនហើយឥឡូវហ្នឹងរាល់ពេលកក់សក់ម្ដងសក់ខ្ញុំលែងជ្រុះទាំងដៃទៅពីមុនទេបងប្អូនកាលមុននេះគឺសិតម្ដងគឺស្មើទាំងដៃតែម្ដងអញ្ចឹងរាល់បញ្ហាជ្រុះសក់ជ្រុះអីហ្នឹងបងប្អូនអាចសាកប្រើជាមួយនឹងផលិតផលសាប៊ូកក់សក់ NOKS បានយើងអាចឃើញលទ្ធផលតាំងពីផលលើកដំបូងបងប្អូនបន្ទាប់ពីលាងទឹកមកបងប្អូនសក់ខ្ញុំមិនលែងជំពាក់ទៀតហើយឃើញឡើងទន់រលាស់រលោងខ្លាំងមែនតើបងប្អូននៅពេលដែលយើងសិតមកគឺទន់រលោងតាមដៃតែម្ដងសក់យើងឃើញឡើងស្មូតស្អាតតែម្ដងបងប្អូនហើយបន្ទាប់ទៀតបងប្អូនយើងមកសម្ងួតសក់ឲ្យស្ងួតត្រឹមតែ50ទៅ70%ហើយយើងប្រើជាមួយនឹង spray NOKS ហើយចំពោះ spray នេះដែរបងប្អូនជួយបំពន់សរសៃសក់របស់យើងឲ្យដុះលឿនវែងល្អហើយបន្តមកទៀតជួយបំបត្តិការបែកចុងហើយអ្វីដែលពិសេសដែលមិនអាចខ្វះបាននោះគឺសេរ៉ូម NOKS បងប្អូនហើយសេរ៉ូមនេះដែរបងជួយធ្វើឲ្យសាច់យើងទន់រលាស់រលោងហើយមានសំណើមនិងជួយកាត់បន្ថយការបែកចុងជាពិសេសសម្រាប់បងណាដែលគាត់ចូលចិត្តគៀបសក់មូលសក់ហ្នឹងគាត់អាចប្រើជាមួយនឹងសេរ៉ូម NOKS នោះគឺល្អខ្លាំងមែនតើពីព្រោះវាជួយការពារសក់យើងកុំឲ្យឆេះពីការមូលសក់និងគៀបសក់ចឹងណាបងប្អូនហើយពិសេសជាងនឹងទៅទៀតណាសេរ៉ូម NOKS អាចលាបមិនត្រឹមតែលាបលើសក់នោះទេយើងអាចលាបទៅលើស្បែករបស់យើងនិងផ្ទៃមុខរបស់យើងបានដូចគ្នាហើយជួយការពារស្បែករបស់យើងពីពន្លឺព្រះអាទិត្យដែលបណ្ដាលឲ្យស្បែកជ្រៅជ្រួយនិងមានស្នាមអុចខ្មៅយើងអាចប្រើប្រាស់ជាប្រចាំថ្ងៃបានដើម្បីទទួលបានស្បែកទន់ភ្លឺរលោងនិងមានសំណើមបងប្អូនទាំងអស់គ្នានេះជាលទ្ធផលដែលខ្ញុំបានប្រើឈុតសាប៊ូកក់សក់ NOKS ចង់បងប្អូនបើចង់បានសក់ស្អាតដូចខ្ញុំមានទម្ងន់ដូចខ្ញុំបងអាចតាក់ទងទៅកាន់ផេកខាងលើនេះបាន